ថ្លែងគុំកណ្ដាគុណចាស់គ្រប់ព្រះអង្គហើយសូមគោរពជំរាបសួរបងប្អូនយើងទាំងអស់គ្នាខ្ញុំជឿថាអ្វីដែលបងប្អូនសនំពរឲ្យខ្ញុំនិយាយលើកទឹកចិត្តផ្ដល់កម្លាំងចិត្តបង្ហាញផ្លូវហើយយកបទពិសោធន៍យកមកនិយាយនេះគឺខ្ញុំជឿថាអត់ខកចិត្តទេបាទហើយខ្ញុំអាន comment បងប្អូនច្រើនណាស់ comment ដែលបងប្អូនបានសរសេរមកគឺបង្ហាញពីការរីកចម្រើនផ្ទាល់ខ្លួនបង្ហាញពីសេចក្តីសុខដែលខ្លួនបានទទួលហើយនឹងការរីកចម្រើនទៅលើផ្នែកដទៃផ្សេងៗមួយចំនួនទៀតអានេះគឺជាសារក្នុងការផ្ដល់កម្លាំងចិត្តឲ្យខ្ញុំអញ្ចឹងសូមទះដៃអបអរសាទរបងប្អូនទាំងអស់គ្នាផងសម្រាប់ឆ្នាំ2024ហើយត្រៀមសម្រាប់ឆ្នាំ2025បាទបងប្អូនដឹងហើយថាសាររបស់ខ្ញុំបើសិនជាអ្នករៀននៅក្នុងវគ្គបណ្ដុះបណ្ដាលជាមួយខ្ញុំតែងតែសួរថាតើបងប្អូនចង់ឲ្យខ្ញុំនិយាយចំឬក៏ចង់ឲ្យខ្ញុំនិយាយប្រឆាត់ប្រឆៀងបាទភាគច្រើនគឺគាត់ចង់ឲ្យនិយាយថាចំហ្នឹងមិនអញ្ចឹងទេតាយ៉ាចាលោកគ្រូបាទហើយចំហ្នឹងខ្ញុំសួរទៀតតើចង់អាចំហ្នឹងតិចស្រាលឬក៏ចំហ្នឹងធន់បាទអញ្ចឹងណាឥឡូវឃើញបងប្អូនយើងជាច្រើនគាត់សរសេរថាគាត់បានរកឃើញផ្លូវគាត់មានស្មារតីរឹងមាំដោយសារតែបានស្ដាប់คลิปបានស្ដាប់សារលើកទឹកចិត្តសារបង្ហាញផ្លូវហើយម្នាក់នោះគាត់និយាយថាគាត់រំលឹកណាគាត់ថាអ្វីដែលគាត់រៀនបានចាំជាងគេពីលោកគ្រូហ្នឹងគាត់ថាបើខ្ជិលគ្មានកំណើតបើខ្ជិលកើតខ្ជិលតទៅទៀតទេបាទហើយអ្នកខ្លះទៀតគាត់ចាំរឿងបុគ្គលិក3ប្រភេទបាទអញ្ចឹងទាំងអស់នេះគឺមានការលើកទឹកចិត្តជាច្រើនខ្ញុំអានសារបងប្អូនទាំងអស់គ្នាបងប្អូនគឺទទួលបានតែការលើកទឹកចិត្តពីខ្ញុំប៉ុន្តែចំពោះខ្ញុំវិញខ្ញុំអានសាររបស់បងប្អូនទាំងអស់គ្នាសារហ្នឹងក៏លើកទឹកចិត្តខ្ញុំដែរបាទក៏លើកទឹកចិត្តខ្ញុំដែរអញ្ចឹងឆ្លៀតឱកាសនេះគោរពអរគុណបងប្អូនយើងទាំងអស់គ្នាទាំងអ្នកជិតអ្នកឆ្ងាយដែលតែងតែគាំទ្របាទគាំទ្រហ្នឹងមិនមែនចង់ឲ្យលើកជើងខ្ញុំទេមានន័យថាតាមដាន page ខ្ញុំបាទនៅភ្ជាប់ទំនាក់ទំនងជាមួយគ្នាហ្នឹងគឺដើម្បីទទួលបានតែការលើកទឹកចិត្តគ្នាទៅវិញទៅមកមែនទេលីយ៉ាចាសួរលីយ៉ាមួយថានៅធ្វើការចិត្តលោកគ្រូហ្នឹងតើអ្វីដែលទទួលបាននៅការលើកទឹកចិត្តខ្លាំងជាងគេខ្លីៗគ្រូសុំខ្លីព្រោះត្រូវឆ្លើយឆ្លងគ្នាបាទហើយបងប្អូនកុំភ្លេច share វីដេអូនេះបាទនេះគឺជាការ live ផ្ទាល់អត់មានតន់កាត់តទេនៅស៊ីនហ្មងបាទហើយបងប្អូនអាចចែករំលែកវីដេអូនេះព្រោះខ្ញុំគិតថាការសនំពរបងប្អូនឲ្យខ្ញុំត្រឡប់មកវិញនេះគឺបងប្អូននឹងមិនខកចិត្តទេហើយអរគុណបងប្អូនដែលព្រួយបារម្ភពីរឿងគេឈ្មោះកិត្តិយសខ្ញុំមួយរយៈកាលកន្លងមកនេះហើយខ្ញុំគិតថាវត្តមានរបស់ខ្ញុំចេញមកវិញនេះគឺក្នុងស្មារតីទទួលខុសត្រូវហើយនឹងវិជ្ជាជីវៈរបស់ខ្ញុំបាទហើយខ្ញុំជឿថាបងប្អូនយើងមួយចំនួនប្រកាសជាទន្ទឹងរង់ចាំការបកស្រាយការបំភ្លឺការវែកញែកអីមួយចំនួនបាទខ្ញុំជឿថាបងប្អូនគឺមិនតន់អស់មន្ទិលនឹងទេក៏ប៉ុន្តែអ្វីវាមានពេលវេលារបស់វាហើយខ្ញុំជឿថាអ្វីដែលបងប្អូននឹងទទួលបានហើយអ្វីដែលបងប្អូនស្គាល់ខ្ញុំពីមុនគឺមិនខកចិត្តទេប៉ុន្តែរឿងរ៉ាវមួយចំនួនរឿងល្អរបស់ខ្លួនឯងខ្ញុំអត់ចង់និយាយល្អពីខ្លួនឯងទេសុខចិត្តទុកឲ្យគេមើលឃើញទុកឲ្យគេនិយាយចោះហើយខ្ញុំជឿថាមិនយូរទេបងប្អូននឹងបានស្ដាប់ហើយបាទបើនិយាយពីគេហៅថាដល់រដូវប្រមូលផលដល់រដូវរំហើយណាអាហ្នឹងគឺយើងអាចច្រូតកាត់ប្រមូលផលបានហើយអញ្ចឹងសួរលីយ៉ាគ្រូមើល comment នេះណាគឺយើងលើកទឹកចិត្តគ្នាទៅវិញទៅមកហើយយើងផ្ដល់កម្លាំងចិត្តគ្នាទៅវិញទៅមកហើយបងប្អូនដឹងហើយថាការបាក់ទឹកចិត្តវាគឺជារឿងគ្រោះថ្នាក់ណាស់មែនទេបងប្អូនបាទអញ្ចឹងកុំអស់សង្ឃឹមបាទកុំអស់សង្ឃឹមហើយផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងចាំគ្រូជួយទៅចែកថែមតិចទៀតដល់រឿងបង្ហាញផ្លូវប៉ុនកុំភ្លេច share វីដេអូនេះទៅកាន់មិត្តភ័ក្តិបងប្អូនជាពិសេសគឺមនុស្សជាទីស្រឡាញ់របស់បងប្អូនទាំងអស់គ្នាបាទមិនថាឪពុកម្ដាយមិនថាមិត្តភ័ក្តិមិនថាបងប្អូនឬក៏ក្នុង group ណាដែលបងប្អូនស្គាល់បាទ share link វីដេអូនេះហើយចំពោះបងប្អូនដែលថ្មីបាទកុំភ្លេចចុច like comment ហើយនឹង share ហើយ follow page ផងបាទព្រោះខ្ញុំជឿថា
អ្វីដែលនឹងមកជាបន្តបន្ទាប់នេះគឺ version ថ្មីហ្មងចង់និយាយថាឈុតថ្មីហ្មងបាទហើយខ្ញុំធានាថាការ live ពីមុនប្រហែលជាមិនមានទេបាទប្រហែលជាមិនមានទេហើយបងប្អូនយើងមួយចំនួនដែលបានរៀនផ្ទាល់ជាមួយខ្ញុំមួយរយៈនេះបាទដែលបានធ្វើការជាមួយខ្ញុំមួយរយៈនេះក៏គាត់ឃើញរឿងរ៉ាវថ្មីជាច្រើនដែរបាទអញ្ចឹងអរគុណបងប្អូនដែលនៅគោរពស្រឡាញ់បាទឈិនអូននីមបាទគ្រូឃើញនេះបាទភារីអរគុណច្រើនភារីណាវត្តលេងអរគុណលោកគ្រូពីចម្ងាយខ្ញុំសរសេរភ្លាមនៅកំណាប់នេះបាទអរគុណហើយសម្រាប់ដែលចេញពីបេះដូងបាទគេហៅថាអត្តន័យចេញពីបេះដូងឆ្លងតាមរយៈដៃគឺចេញជាកំណាប់បាទអរគុណច្រើនខ្លីមួយបងប្អូនតោះឥឡូវអាយ៉ៃឆ្លើយឆ្លងជាមួយលីយ៉ាតិចលីយ៉ាអ្វីដែលជាកត្តាជំរុញលើកទឹកចិត្តលីយ៉ាជាងគេសុំតែ2ចំណុចឲ្យខ្លីបានហើយបាទថ្ងៃនេះប្លែកឯលោកគ្រូធ្លោតើអាយ៉ៃឆ្លើយឆ្លងបាទឲ្យលើសពី MC តិចទៅបាទចំណុចអីដែលលើកទឹកចិត្តជាងគេខ្ញុំមែនតើធ្វើការមួយលោកគ្រូ11ឆ្នាំតាំងពីតាំងពីថ្មីតាំងពីចប់វិទ្យាល័យមកហ្មងបាទចំណុចទី1ខ្ញុំជឿគ្រូចាជឿគ្រូថាគ្រូអត់ដែលមានចេតនាអាក្រក់ណាមួយហើយគ្រូជាមនុស្សល្អលោកគ្រូធ្វើបេសកកម្មត្រូវអញ្ចឹងខ្ញុំសប្បាយចិត្តក្នុងការជួយអូខេអាហ្នឹងយកអាទី2ចុះព្រោះដោយសារអូនឯងនៅធ្វើការជាមួយលោកគ្រូអញ្ចឹងដឹងគេចង់និយាយថាដឹងច្បាស់ចាហើយនិយាយទៅគឺអាចចង់និយាយថាទុកឲ្យអ្នកខាងក្រៅគេនិយាយអញ្ចឹងចុះប៉ុន្តែចំណុចទី2ស្អីគេចំណុចទី2និយាយដោយស្មោះត្រង់គឺនៅជាចំហលើកទឹកចិត្តដល់លោកគ្រូដែរបាទចាអត់តន់ឆ្លើយសំណួររបស់លោកគ្រូទេមានន័យថាបើយើងហិលដោយសារយើងញ៉ាំម្ទេសឬក៏ដោយសារយើងញ៉ាំម្រេចឬក៏ដោយសារយើងញ៉ាំខ្ញីអញ្ចឹងណាអញ្ចឹងអានឹងយើងហិលអញ្ចឹងអាការលើកទឹកចិត្តហ្នឹងអីគេឧទាហរណ៍ថាគ្រូធ្លាប់ឮឧទាហរណ៍ណាចាថាមើលទៅលោកគ្រូធ្វើការដូចអាជាហត់ទេអញ្ចឹងណាចំណុចនេះគឺគ្រូចង់និយាយថាជាមនុស្សមិនមែនអត់ហត់ទេបើនិយាយពីភាពជាគំរូរបស់លោកគ្រូនោះវាច្រើនមែនតើបាទឥឡូវគ្រូសុំតែមួយបាទឃើញជាក់ស្ដែងហ្មងអា power ដែលលោកគ្រូមានណាវាធ្វើឲ្យយើងមានអារម្មណ៍ថាលោកគ្រូមានគំរូនឹងដែលយើងត្រូវការបដោះខ្លួនឯងអញ្ចឹងនៅក្បែរលោកគ្រូមានអារម្មណ៍ថាខ្លួនឯងមាន power ហើយរីកចម្រើនអូខេចាអញ្ចឹងក្នុងនាមជានិស្សិតការដែលមករៀនហ្នឹងគឺឃើញភាពជាគំរូទៅលើភាពឧស្សាហ៍ព្យាយាមមួយអូខេគ្រូដូរសំណួរតិចដែរព្រោះប្រហែលជាឆក់ទៅភ្លាមអញ្ចឹងអរគុណបងប្អូនដែលចូលទស្សនាមកច្រើនហើយគ្រប់ជំរាបសួរបងប្អូនទាំងអស់គ្នាដែលទើបតែចូលមកក្រោយផងសួរលីយ៉ាចេះខ្លែងហោះដោយសារអីខ្យល់ខ្លែងហោះដោយសារខ្យល់មិនអញ្ចឹងហ៎ចាចុះបើអត់មានខ្លែងតើវាហោះអត់ខ្លែងជាតួអីលោកគ្រូបាទចាហោះមិនកើតអូខេអញ្ចឹងគឺវាហោះដោយសារខ្យល់មិនអញ្ចឹងហ៎ចាអូខេចុះបើខ្លែងដាច់ខ្សែវិញយ៉ាងម៉េចអាហ្នឹងរហលេងឃើញខ្លែងហ្នឹងអញ្ចឹងវានឹងហោះទៅឆ្ងាយហើយវានឹងធ្លាក់អញ្ចឹងមានន័យថាខ្លែងហើយនឹងខ្យល់នេះគឺវាបូកគ្នាចាលោកគ្រូមែនអត់បើអត់ខ្យល់ក៏ខ្លែងនឹងអត់ហោះចាមែនទេចាហើយបើសិនជាមានតែខ្យល់អត់ខ្លែងក៏យើងមើលទៅអត់ឃើញដែរមែនទេចាបាទប៉ុន្តែនៅចន្លោះពីស្នឹងខាងក្រោមហើយនឹងខ្លែងហ្នឹងគឺមានខ្សែមួយទៀតមិនអញ្ចឹងទេបាទបើអត់ខ្សែហ្នឹងអាខ្លែងហ្នឹងក៏អត់ហោះដែរមិនអញ្ចឹងទេចាលោកគ្រូអូខេនេះហើយគឺតម្លៃនៃការបំពេញឲ្យគ្នាទៅវិញទៅមកចាបាទអញ្ចឹងខ្ញុំជឿថាបងប្អូនទាំងអស់គ្នាទោះបីជាយើងរស់នៅក្នុងគ្រួសារក៏ដោយយើងធ្វើការនៅក្នុងក្រុមហ៊ុនក៏ដោយការគោរពគ្នាការឲ្យតម្លៃគ្នាការមើលឃើញភាពសំខាន់របស់គ្នាការបំពេញគ្នាហ្នឹងគឺជារឿងចាំបាច់ណាស់មែនអត់ឯកភាពអត់ចាបងប្អូនឯកភាពហ៎អញ្ចឹងនៅមួយគ្នាបានយូរហើយលោកគ្រូអញ្ចឹងកន្លែងនេះយើងរកជំងឺតួឯកអត់បានទេចាមែនទេអូខេឥឡូវគ្រូសួរមួយទៀតដោយសារបងប្អូនយើងកំពុងតែថើនមកហើយកំពុងតែថើនកំពុងតែចូលហើយខ្ញុំនឹងប្រើ style នឹងច្រើនទៅជែកជាមួយបងប្អូនទាំងអស់គ្នាហើយរឿងខ្លះបងប្អូនយើងកុំគិតជំនួសអ្នកដទៃកុំគិតជំនួសអ្នកដទៃត្បិតអីយើងអត់នៅក្នុងខ្លួនគេទេចាជាគៀងផ្ទះណាភ្លឺផ្ទះហ្នឹងយល់ទេចាឆ្នាំងណាគម្របហ្នឹងបងប្អូនដឹងណាបាទហ
ហើយពាក្យខ្មែរយើងមួយទៀតថាទងវែងអត់ចាំបាច់ត្រូវការឆ្នាំងវែងទេបាទអញ្ចឹងពាក្យប្រហែលឃ្លានេះបងប្អូនយកទៅត្រេះរិះពិចារណាខ្លួនឯងទេព្រោះរៀនស្ដាប់ពីគ្រូក៏ច្រើនដែរហើយអញ្ចឹងគឺយកទៅត្រេះរិះយកទៅពិចារណាទៅហើយអញ្ជើញចូលរួមឲ្យបានច្រើនតិចទៀតចាំលោកគ្រូបំភ្លឺពីចំណុចហ្នឹងឲ្យបាទធានាដល់សុបាយហ្មងបាទហើយបងប្អូនសុខសប្បាយណាអ្នកមកក្រោយបាទចម្រុងបាទសំរុងគាត់អីក៏អ្នកបាត់ដំបងបាទគូទៅបាត់ដំបងហ្មងអូបាត់ដំបងប្លែកហើយសប្បាយមហូបឆ្ងាញ់បាទហើយនិយាយទៅនឹកសៀមរាបទៀតទៅមកពីសៀមរាបបាទឥឡូវមិញសួររឿងខ្លែងមួយហើយបាទបងប្អូនដឹងហើយណាគឺរឿងខ្លែងវាហោះដោយសារខ្យល់ហើយបើមានតែខ្យល់អត់ខ្លែងអត់ខ្សែក៏បាត់ហោះដែរអញ្ចឹងអ្វីដែលខ្ញុំចង់និយាយមានន័យថានៅពេលដែលយើងគ្រប់គ្រងបរិយាកាសបានហើយយើងបំពេញគ្នាបានអាហ្នឹងគឺយើងធ្វើឲ្យគ្រួសារមានសុភមង្គលយើងធ្វើឲ្យគ្រួសារមានក្តីសុខបាទយើងធ្វើឲ្យស្ថាប័នរបស់យើងគឺមានភាពសុខដុមរមនាជាមួយគ្នាគោលគំនិតនេះគឺផ្នត់គំនិតរីកចម្រើនបែបនេះគឺអ្វីដែលលោកគ្រូបង្រៀននៅតាមស្ថាប័នរាល់ថ្ងៃបាទរាល់ខែបាទហើយឆ្នាំ2025នេះអរគុណឲ្យក្រុមហ៊ុនមួយចំនួនដែលបានកក់ schedule កក់កាលវិភាគលោកគ្រូមួយចំនួនហើយខែមួយនេះខាងអ្នកសៀមរាបយើងនឹងជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងជំនួបរបស់សហគ្រិនវ័យក្មេងចំណុចអរគុណរទ្ធីបានសួរសុខទុក្ខសួរមួយទៀតលីយ៉ាធ្លាប់ជិះម៉ូតូហ៎ធ្លាប់តែលោកគ្រូពេលដែលទិញម៉ូតូថ្មីមកពេលដែលជិះម៉ូតូទៅដែលធ្លាប់ប្រឡាក់អត់យកម៉ូតូទៅលាងហ៎លាងម៉ូតូប្រឡាក់អីគេប្រឡាក់ផុកប្រឡាក់ដីអញ្ចឹងទៅបាទនៅពេលដែលម៉ូតូឬក៏ឡានបងប្អូនដែលយើងជិះទៅទិញថ្មីមកយើងជិះទៅប្រឡាក់ផុកហ្នឹងមែនទេមិញថាប្រឡាក់ផុកអញ្ចឹងហ៎ចាពេលលរ៉ៃមិនតន់យកទៅលាងពេលដែលថតទៅឃើញអីគេឃើញផុកជាប់ម៉ូតូហ្នឹងឃើញផុកជាប់ម៉ូតូបងប្អូនយល់អញ្ចឹងអត់ចាបើមិនតន់លាងវាប្រឡាក់ឃើញផុកជាប់ម៉ូតូបាទប៉ុន្តែឡានហ្នឹងទិញមកថ្មីហ៎ពេលដែលយកទៅជិះទៅបាទពេលខ្លះយើងជិះសម័យមកពេលដែលយើងជិះពេលដែលមេឃកំពុងភ្លៀងរលឹមហើយយើងជិះនៅលើអាផ្លូវមិនផ្លូវកស៊ូអាផ្លូវដីក្រហមពេលហ្នឹងឡានយ៉ាងម៉េចសិតតអូប្រឡាក់ដីប្រឡាក់សិតដីក្រហមអញ្ចឹងហ៎ហើយសម័យមកបើយើងអ្នកជិះម៉ូតូពីក្រោយហ្នឹងយ៉ាងណាទេណាបាទអូខេឥឡូវយើងនិយាយឡានយើងចាពេលដែលយើងថតទៅឃើញអីគេជួយឆ្លើយគួរតិចព្រោះដោយសារសួរបងប្អូនយើងអាចពិបាកឆ្លើយឆ្លងគ្នាឃើញឡានឃើញផុកឃើញបាទឃើញឡានប្រឡាក់ផុកចាឃើញម៉ូតូប្រឡាក់ផុកមិនអញ្ចឹងពេលដែលយើងថតទៅឃើញឡានប្រឡាក់ផុកបាទចុះដល់ពេលយើងយកឡានទៅលាងហើយយ៉ាងម៉េចលាងឲ្យស្អាតលាងឲ្យស្អាតពេលដែលថតទៅឡើងឃើញផុកហ្នឹងមែនទេបាទបងប្អូនកន្លែងនេះមេរៀនមួយសំខាន់បាទអញ្ចឹងបានលីយ៉ាគាត់និយាយថាពេលខ្លះរឿងកើតឡើងតែម្ដងឯងបាទប៉ុន្តែគ្រូអាចយកមកចងក្រងធ្វើជាមេរៀនបរិញ្ញាបត្រមួយជីវិតនឹងច្បាស់ហ្មងលោកគ្រូបាទអញ្ចឹងបាទអញ្ចឹងមានន័យថានៅពេលដែលឡានរបស់យើងប្រឡាក់ផុកពេលដែលថតទៅគឺឃើញឡានប្រឡាក់ផុកបាទពេលដែលយើងថតទៅឃើញឡានប្រឡាក់ផុកប៉ុន្តែសួរថាផុកនឹងជាឡានអត់ផុកជាផុកបាទផុកគឺជាផុកចាមិនមែនឡានទេមិនអញ្ចឹងហ៎បាទហើយឡានក៏មិនមែនផុកដែរប៉ុន្តែពេលដែលថតទៅឃើញឡានប្រឡាក់ផុកមែនទេបងប្អូនកន្លែងនេះណាមេរៀនមួយចាប់អារម្មណ៍ប្លែកឥឡូវសួរសិនចាប់អារម្មណ៍អីគេហើយគឺចាប់អារម្មណ៍ចង់ថារឿងនេះសាមញ្ញហីហើយមែនតើយើងធ្លាប់ជួបទស្សនវិជ្ជាហ្នឹងហីមិនថាឡានម៉ូតូជិះតាមផ្លូវទៅវាមានទស្សនវិជ្ជាហ្នឹងហីហើយយើងទៅទៅយើងយកឡានទៅលាងទៅអីចឹងណាអូខេប៉ុន្តែអ្វីដែលគ្រូលើកហ្នឹងខ្ញុំចាប់អារម្មណ៍ពីឥឡូវចាក់ចុះចាក់ឡានហ្នឹងចង់ចេញអីសួរចង់ចេញអីគេបងប្អូនកុំភ្លេចជួយ share វីដេអូហ្នឹងថែមណាចាអរគុណអូខេឥឡូវយល់ថាម៉េចពេលលោកគ្រូសួរសំណួរទៅវាដូចคลิกមួយយ៉ាងណាคลิกចឹងឲ្យថាឡានហើយផុកអីបាទគាត់ថាស្ថានភាពខ្លះវាឃើញពេលដែលយើងថតពេលដែលយើងជាប់អាឡានកំពុងប្រឡាក់ផុកហ្នឹងវាឃើញឡានមួយផុកអីតែបន្ទាប់ពីហ្នឹងយើងយកទៅលាងហើយឡានស្អាតវិញបាទអញ្ចឹងឡានមិនមែនគឺជាផុកទេបងប្អូនកន្លែងហ្នឹងគឺសារសំខាន់ឡានប្រឡាក់ផុក
តែផុកមិនមែនគឺជាឡានទេអាហ្នឹងរឿងពីរផ្សេងគ្នាតាពេលដែលយើងយកឡានទៅលាងគឺវាជ្រះអាផុកនឹងអស់ទៅវាសល់តែឡានហ្នឹងមែនទេចាបាទគ្រូចង់និយាយពីអីចង់និយាយអានេះខ្ញុំគិតទៅលោកគ្រូក្នុងជីវិតរបស់យើងធ្វើដំណើរក្នុងជីវិតយើងហ្នឹងដូចជិះឡានជិះម៉ូតូអញ្ចឹងវាលែងអីពេលខ្លះមានអ្នកពេញចិត្តឬមិនពេញចិត្តឬក៏មានអារម្មណ៍ថាវារៀងប្រឡាក់ខ្លះអីខ្លះអញ្ចឹងណាប៉ុន្តែយើងហើយនឹងការយល់ហ្នឹងវាមិនដូចគ្នាទេវាអាចចឹងវាចង់ថាជីវិតឧទាហរណ៍ថាយើងដើរសុកសោះគ្រាន់យើងមានមិត្តភក្តិប្រុសមិត្តភក្តិប្រុសដើរជាមួយគ្នាហ្នឹងគេថាអូសងសាវានោះចែចោះនោះវាចឹងណាប៉ុន្តែភាពពិតមិត្តភក្តិគេទេហើយគេគ្រាន់តែគេដើរជាមួយគ្នាហ្នឹងវាមានបែកអូហូស្ទឹងចឹងទៅអាហ្នឹងគឺខ្ញុំគិតថាវាអាចជាជ្រុងមួយដែលជួយឲ្យយើងរៀង release ខ្លួនឯងដែរកុំឲ្យស្អិតបាទចាអញ្ចឹងចុះបងប្អូនយើងទាំងអស់គ្នាយល់យ៉ាងម៉េចដែរបាទមើលសុំស្ដាប់អ្នកប្រៃវែងមកឃ្លាមើលបាទអ្នកបាត់ដំបងចាបងប្អូនជួយ comment ចាចូលទស្សនាច្រើនចាំលោកគ្រូបកស្រាយបំភ្លឺរឿងពីរករណីហ្នឹងឲ្យតាមពិតវាសំខាន់តែវាខ្លីទេបាទតែវាខ្លឹមបាទហើយខ្ញុំបញ្ជាក់ជូនបងប្អូនថាខ្ញុំរស់នៅជាប្រយោជន៍បាទរស់នៅដើម្បីជាប្រយោជន៍ដល់គ្រួសារដល់បងប្អូនប្រជាជនយើងដែរបាទហើយកន្លែងនេះគឺមាន comment បងប្អូនយើងមួយចំនួនបាទជូនីអរគុណច្រើនចំពោះក្តីនឹករលឹកបាទអញ្ចឹងកន្លែងហ្នឹងយើងពេលខ្លះយើងស្អិតយើងនៅស្អិតយើងនៅស្អិតយើងនៅជាប់ជំពាក់ឧទាហរណ៍ថាពេលខ្លះយើងមិនតាន់សូវប្រឹងរៀនខ្លាំងទេប៉ុន្តែស្រាប់តែមិត្តភ័ក្តិគេនិយាយថាឯងទោះបីជាប្រឹងយ៉ាងណាក៏គ្មានចេះអីដែរឃើញទេហើយដល់ពេលអញ្ចឹងទៅជាអន់ចិត្តនឹងពាក្យដែលគេថាលែងរៀនភាសាអង់គ្លេសហ្មងក្នុងថ្នាក់ហ្នឹងលែងសូវឃើញគាត់ហើយដល់ពេលយូរទៅអត់ចូលរៀនទៀតបាទហើយដល់ពេលអញ្ចឹងមានន័យថាម៉េចគាត់អត់បែងចែករវាងឡានហើយនឹងផុកទេចាឡានថ្មីក៏ដោយម៉ូតូថ្មីក៏ដោយនៅពេលដែលយើងយកមកប្រើយើងយកមកជិះវារមែងតែងតែប្រឡាក់ដីរមែងតែងតែប្រឡាក់ផុកហើយប៉ុន្តែនៅពេលដែលវាប្រឡាក់យើងកុំស្អិតកុំសន្មត់ថាផុកហ្នឹងវាគឺជាម៉ូតូរបស់យើងវាជាឡានរបស់យើងនៅពេលដែលយើងរស់នៅក្នុងជីវិតយើងឯណាដែលទៅហាមចិត្តនឹកគិតចំពោះអ្នកទៅហាមចិត្តអ្នកដទៃគិតយ៉ាងណាចំពោះយើងមែនទេមែនអត់ក៏ប៉ុន្តែបើគេនិយាយត្រូវយើងស្ដាប់គេទៅយើងអរគុណគេទៅទោះបីជាគេរិះគន់ក៏ដោយមែនទេអាហ្នឹងបើយើងឆ្លាតអូនឯងក៏ជឿថាក៏ធ្លាប់រៀននៅសាលាក៏ធ្លាប់គ្រូណែនាំដែរមិនចឹងចាបាទពេលខ្លះមិត្តភ័ក្តិឬក៏បងប្អូនណាមួយដែលចុះយើងជាមនុស្សយើងមិនទៅល្អអត់ខ្ចោះហើយបើសិនជាគេរិះគន់យើងក៏ដោយគេនិយាយក្នុងទម្រង់ណាក៏ដោយបើសិនជាយើងស្ដាប់ទៅយើងឃើញថាអូកន្លែងហ្នឹងយើងខុសមែនតាចាហើយបើសិនជាយើងដាក់ខ្លួនកែវាជាប្រយោជន៍សម្រាប់យើងមិនចឹងចាមែនអត់អញ្ចឹងអាហ្នឹងគឺជាចំណុចមួយដែលយើងអាចរៀនសូត្របានបាទមែនទេបងប្អូនមែនអត់ខ្ញុំនិយាយខុសជួយកែផងក្នុងចំណុចនេះលោកគ្រូខ្ញុំអាចសុំបានជាលោកគ្រូហៅថារឿងលើស MC តិចចឹងណាបាទចង់ចេះដែរលោកគ្រូជាការកត់សម្គាល់អានេះជាករណីសិក្សាមួយដែលខ្ញុំគិតថាអាចជាប្រយោជន៍ដល់បងប្អូនយើងដែរមែនតើបើតាមការសង្កេត10ឆ្នាំហើយមិនសង្កេតមិញហ្នឹងឬក៏មួយថ្ងៃពីរថ្ងៃឯងខ្ញុំតែងតែឃើញថាលោកគ្រូតែងតែឃើញគេហៅថាទោះបីយើងងឹតមិនក៏នៅតែមើលឃើញពន្លឺដែរមានន័យថាស្ថានភាពមិនក៏លោកគ្រូនៅតែអាចផ្ដល់ក្តីសង្ឃឹមលើកទឹកចិត្តត្រឹមតែខ្លួនឯងមានកម្លាំងធ្វើការងារបានច្រើនទេប៉ុន្តែក្រុមការងារវិញគឺតែងតែឲ្យពន្លកនៃក្តីសង្ឃឹមហ្នឹងចំណុចត្រង់កន្លែងហ្នឹងខ្ញុំចង់ដឹងថាជាទស្សនវិជ្ជារបស់លោកគ្រូណាលោកគ្រូយកឃើញមិនបានលោកគ្រូមិនត្រឹមតែអាចឲ្យកម្លាំងចិត្តខ្លួនឯងទេប៉ុន្តែអាចរកវេរបៀបក្នុងការលើកទឹកចិត្តអ្នកដទៃទៀតបានខ្ញុំចង់ដឹងថាទស្សនវិស័យឬក៏ទស្សនវិជ្ជារបស់លោកគ្រូកន្លែងហ្នឹងវេកន្លែងហ្នឹងអាចមាន case study អីដែលលោកគ្រូអាចចែករំលែកបានលោកគ្រូកំពុងតែប្រហែលថ្ងៃនេះកំពុងតែរៀនពីគ្រូម្នាក់គាត់មកពីចិនណាគាត់ថាទោះបីជាក្នុងស្ថានភាពវិបត្តិសេដ្ឋកិច្ចឬក៏ស្ថានភាពលំបាកមិនក៏ដោយ
cứ quát oi đầm lấy từ lưới chùm nét đằng quát oi đầm lấy từ lưới chùm nét đằng có tha miên tại ca riêng thế vì chụp plug á có tha np để dương mình chết viết vào bạ cho ăn rương nè ai gặp phim chẳng là khổ thử ai bong bôn dương ai gặp phim vậy mà p để dương ọt chết viết vào bạ cho ăn rương nè chẳng còn oi đầm lấy từ lưới chùm nét đằng hay còn riêng vì tia sân bị tu nè pra chân kia còn nó trở nè bà hay cùng lực ưu tiên họ trẻ anh ấy chỉ cần lực thực chất nhưng chưa tha vây được xong để dây tới bong bóng ai cho tới ăn ở quạt bàn phim tôi bây chỉ thật là không sở than là phép lùm bạ giang na cả đời bởi dương cả lấy mơ trung vinh luôn dương á dương ai tayแต่ miền ọc cả rư có tayแต่ miền lật tập phép để ai vừa oi bả xa làng bàn bong bóng ai ăn ở quạt bắp mùi phịa rồiในเพียบหล่อประสาcái hai the 1% rules อย่างงี้ฉบับมวยเพียร่อยตัวใบยื่งทัดในขนมแล้วอุดรแล้วยื่งอันวัดเพลียมมองประตูตักยื่งเลยงี้นั่งไงเลยงี้นั่งไงยื่งโจลได้คืนประตูตักยื่งกระไรคลาอัดสะอาดเลยยื่งสะท่าสมอาดวิออยสะอาดจึงมนแต่มวยเพียร่อยบานnàyขนมมวยทั้งไงnè 365 ថ្ងៃណាបន្ទប់ទឹកយើងស្អាតជាងមុន365% មែនអត់អាហ្នឹងរឿងយើងអនុវត្តបានភ្លាមមែនទេឥឡូវឧទាហរណ៍ដូចលោកគ្រូថ្ងៃហ្នឹងលោកគ្រូថ្ងៃហ្នឹងស្អែកដោយសារឥឡូវយប់ហីស្អែកលោកគ្រូទៅកាត់សក់ឃើញសក់គ្រូវិញស្អែកលោកគ្រូទៅកាត់សក់អញ្ចឹងចង់មិនចង់ប្រហែលជាពុកមាត់នេះទៅប្រហែលជារៀងសង្ហាថែមយើងនឹងតិចទៀតក៏មិនដឹងអូខេអញ្ចឹងរឿងបន្ទប់ទឹកមិញទី2រឿងបន្ទប់គេងបងប្អូនកលេចមើលបន្ទប់គេងដែលយើងគេងនេះគឺជាកន្លែងដែលផ្ដល់នៅសេចក្តីសុខផ្ដល់នៅផាសុខភាពបងប្អូនកលេចមើលបន្ទប់គេងរបស់ខ្លួនឯងតើយើងអាចធ្វើឲ្យវាបានល្អប្រសើរជាងមុន 1% បានដែរឬទេក្នុងមួយថ្ងៃបងប្អូនកលឹះនេះណាមិនជាទ្រឹស្ដីបត់ទេហើយមិនខ្ញុំនិយាយចឹងបងប្អូនស្ដាប់តែត្រូវហើយអត់ទៅធ្វើបន្ទប់គេងយើងស្អាតជាងមុនដោយខ្លួនឯងអត់ទេបាទជាពិសេសលោកគ្រូចង់និយាយរឿងហ្នឹងទៅកាន់បងប្អូនជានិស្សិតដែលកំពុងរៀននៅមហាវិទ្យាល័យអ្នកខ្លះមកភ្នំពេញអ្នកខ្លះនៅតាមបណ្ដាខេត្តមួយចំនួនឬក៏អ្នកមកធ្វើការនៅភ្នំពេញយើងមើលបន្ទប់គេងរបស់យើងមិនថាបន្ទប់ផ្ទះយើងផ្ទាល់ឬក៏បន្ទប់គេងដែលយើងជួលគេទេខ្ញុំធ្លាប់រស់នៅបន្ទប់ជួលជានិស្សិតដែលរៀននៅភ្នំពេញខ្ញុំដឹងហើយចាលោកបាទអញ្ចឹងអាហ្នឹងគឺ the 1% rules ច្បាប់ 1% បាទអាហ្នឹងគឺយើងអាចអនុវត្តបានគួរឲ្យចាប់អារម្មណ៍លោកគ្រូហើយសាមញ្ញបំផុតបាទហើយមួយទៀតដូចរៀនភាសាអង់គ្លេសរៀនភាសាចិនអញ្ចឹងឥឡូវបើក្នុងមួយថ្ងៃបើគីឡូវាតិចពេកណាក្នុងមួយថ្ងៃយើងចេះពាក្យថ្មីតែមួយពាក្យឬក៏ក្នុងមួយខែ11ឧទាហរណ៍ថាខែវិច្ឆិកាឆ្នាំ2024ចុះយើងចេះបាន500ពាក្យថ្មី500ពាក្យបាទអញ្ចឹងបើសិនជាយើងក្នុងមួយថ្ងៃយើងចេះតែ 1% ចេះតែ 1% នៃចំនួនពាក្យសរុបក្នុងមួយខែចាស់របស់យើងមានន័យថាក្នុងមួយថ្ងៃយ៉ាងហោចណាស់ក៏យើងចេះពាក្យថ្មីបាន5ពាក្យដែរមិនថារៀនភាសាចិនឬក៏រៀនជាភាសាអង់គ្លេសឬក៏រៀនភាសាអីទេឬក៏បងប្អូនរៀនភាសា coding ណារៀន computer រៀន digital រៀន AI រៀនបច្ចេកទេសអីក៏ដោយបាទមែនទេបងប្អូនអញ្ចឹងយើងគិតមើល5ពាក្យគុណជាមួយនឹង365ថ្ងៃឃើញបានទៅអញ្ចឹង365ថ្ងៃមិនមែនតិចទេណាបាទរយៈគុណឃើញប្រហែលលេខបាទឃើញប្រហែលពាក្យអញ្ចឹងកន្លែងនេះគឺជាអ្វីដែលបងប្អូនអាចអនុវត្តបានបាទមួយទៀតអាចអនុវត្តនៅពេលដែលយើងទៅធ្វើការបងប្អូនខ្លះមកប្រាប់ខ្ញុំថាអូលោកគ្រូខ្ញុំបលឹមឡើងពិបាកងើបទៅធ្វើការថ្ងៃណាក៏ទៅធ្វើការយឺតដែរខ្ញុំថាបើថ្ងៃហ្នឹងយឺត10នាទីស្អែកអនុវត្តច្បាប់ហ្នឹងណា 1% ដកចេញបាទណាឬក៏យើងថាតិចពេក1នាទីចុះថ្ងៃហ្នឹងយឺត10នាទីស្អែកយឺត9នាទី
ខានស្អែកយឺត8នាទីខានស្អែកយឺត7នាទីបន្ទាប់មកទៀតយឺត6នាទីបន្ទាប់មកទៀតយឺត5នាទីយើងអនុវត្តអញ្ចឹងអាចមិនដល់1នាទីទេក្រុមហ៊ុនខ្លះគេដេញចោលបាត់ព្រោះយឺតព្រោះយឺតញឹកញាប់ពេកចាកាត់លឿងឯងកាត់កោយឺតញឹកញាប់ពេកគេដេញចោលបាត់អញ្ចឹងបងប្អូនអនុវត្តអាហ្នឹងអញ្ចឹងអ្វីដែលលីយ៉ាសួរអរគុណតាឡាក៏ថាមានន័យណាស់លោកគ្រូបាទមានន័យជាពាក្យសម្រាប់បញ្ជូនមកឲ្យគ្រូវិញប៉ិនបើតាឡាអត់អនុវត្តទេអ្វីដែលមានស្រាប់ប្រមាណគឺនៅតែប៉ុណ្្នឹងតើណាបាទអរគុណបងប្អូនដែលបានអញ្ជើញមកថ្មីឃើញអ្នក view កាន់តែឡើងហើយបាទហើយខ្ញុំនឹងមុននឹងបំភ្លឺរឿងសំខាន់ដែរប៉ុន្តែអ្វីដែលទៅជែកជាមួយបងប្អូនយើងអ្វីដែលខ្ញុំនិយាយនេះណាបងប្អូនគឺមិនមែនខ្ញុំមិនអើពើឬក៏មិនទទួលស្គាល់ថាជីវិតវាមានបញ្ហាទេប៉ុន្តែយើងផ្ដោតទៅលើអ្វីដែលយើងអាចធ្វើខ្លួនយើងឲ្យរីកចម្រើនអានឹងជាផ្នត់គំនិតលូតលាស់ឬក៏ជាផ្នត់គំនិតជោគជ័យដែលយើងចង់បាននៅក្នុងជីវិតរបស់យើងមែនទេបងប្អូនឬក៏មានអ្នកដែលប្រាថ្នាចង់បានបរាជ័យនៅក្នុងជីវិតអានឹងខ្ញុំមិនដឹងទេបាទព្រោះវាជាជំរើសរបស់បុគ្គលយើងរៀងខ្លួនទេអញ្ចឹងលីយ៉ាសួរថាទោះបីជាក្នុងស្ថានភាពលំបាកយ៉ាងណាក៏នៅតែរក្សាចិត្តជាវិជ្ជមានបាទនៅតែមានគំនិតសុតិធិនិយមបាទសុតិធិនិយមហើយផ្ដោតទៅលើដំណោះស្រាយលោកគ្រូចង់ឲ្យបងប្អូនយើងមើលនៅក្នុងចំណុចនេះមួយលីយ៉ាធ្លាប់ជិះឡានទៅអង្គរវត្តហើយធ្លាប់ដែរលោកគ្រូធ្លាប់ទៅលេងអង្គរវត្តដែរណាចា៎បាទទោះបីជាតាមផ្លូវហ្នឹងគឺគេអ៊ុតកស៊ូរលោងយ៉ាងណាក៏ដោយប៉ុន្តែពេលដែលផ្លូវហ្នឹងគេប្រើយូរទៅมันមានកលុកដែរចា៎មែនទេមានកលុកដែរហើយអង្កាលដែលគ្រូធ្វើដំណើរទៅស្រុកទៅស្វែងតទៅព្រៃវែងដំបងអាផ្លូវជាតិលេខ8គេធ្វើឲ្យភ្លាមឡងរលោងហ្មងមែនទេចា៎ប៉ុន្តែពេលគ្រូខានទៅប្រហែលឆ្នាំដល់ពេលគ្រូធ្វើដំណើរទៅទៀតកន្លែងមួយហ្នឹងកលុកជ្រៅគួរសមដែរសំណួរសួរថាយើងគួរតែបង្អង់ហើយយើងវៀងតិចទៅហើយយើងបន្តផុតអាកលុកហ្នឹងយើងបន្តដំណើរទៅមុខទៀតឬក៏ពេលដែលយើងបើកឡានទៅនេះយើងមើលទៅយើងឃើញកលុកហើយយើងក៏មានលទ្ធភាពបង្អង់ហ្គាបធូហ្គាជន់ហ្វ្រាំងទប់បានដែរសំណួរសួរថាតើបងប្អូនត្រូវរក្សាល្បឿនដដែលលឿនដដែលបាទអាចថាកុងទ័រ8ឬក៏កុងទ័រ100ដដែលព្រោះផ្លូវរលោងណាបាទតើយើងជិះឡានយើងហ្នឹងទៅអុកទម្លាក់ក្នុងកលុកហ្នឹងឬក៏យើងត្រូវបន្ថយល្បឿនឥឡូវគ្រូសួរលីយ៉ាមួយគ្រូឲ្យរឿងជាក់ស្ដែងរឿងស្រួលទេសំណួរហ្នឹងស្រួលទេបាទតាបន្ថយលោកគ្រូទៅបន្ថយចាបាទមិនក៏មិនបើកឡានហ្នឹងមិនក៏មិនបើកឡានហ្នឹងទៅអដែងគេហៅថាទៅទម្លាក់កលុកហ្នឹងទៅបុកកលុកហ្នឹងហ្មងទៅណាមិនក៏មិនបុកទេបុកមិនកើតលោកគ្រូត្រូវទៅមុខទៀតបាទចាអញ្ចឹងគឺយើងអត់បុកកលុកទេប៉ុន្តែមនុស្សខ្លះដឹកនាំជីវិតបែបហ្នឹងជីវិតយើងធ្វើដំណើរទៅវាមិនមែនរលោងរហូតទេណាវាមានកលុកវាមានផតវាមានអីប៉ុន្តែអាកលុកដែលយើងឃើញហ្នឹងប្រៀបដូចជាជីវិតរបស់យើងដែលយើងជួបនឹងបញ្ហាប្រឈមអញ្ចឹងហើយបើយើងមើលឃើញថាបញ្ហាហ្នឹងវាប្រៀបដូចជាកលុកស្រាប់តែយើងទៅបុកនឹងកលុកហ្នឹងគ្រូជឿថាទី1បែកបូមមិនស្រួលបែកកង់ឡានណាចា៎មែនទេមិនស្រួលកឡាប់ទៀតអញ្ចឹងវាគ្រោះថ្នាក់មែនទេអញ្ចឹងមកជួបាយដែលល្អបងប្អូនប្រកាសជាបធូហ្គាហើយបើសិនជាយើងវៀងបានយើងវៀងបន្តិចទៅចា៎ហើយយើងទៅផុតយើងមិនចាំបាច់នឹងងាកមើលកលុកចឹងទៀតទេមែនទេចា៎អូនឯងនឹងងាកមើលទៀតអត់តងអូនឯងនឹងងាកមើលកលុកហ្នឹងឬក៏អូនឯងត្រូវសម្លឹងមើលទៅលើគោលដៅទៅមុខចា៎មិនក៏មិននៅមើលកលុកហ្នឹងទៅអត់ទេនេះជីវិតមនុស្សដែលគេមានគោលដៅណាមិនមែនតាមផ្លូវហ្នឹងគេអត់ជួបបញ្ហាទេចាលោកគ្រូតើណាប៉ុន្តែគេបង្អង់ហ្គាគេវៀងទៅមានន័យថា
គេអាចមើលបញ្ហាហ្នឹងឲ្យជាក់លាក់ទៅថាវាជាស្អីហើយគេជួសជុលគេកែលម្អវាទៅតើណាចាហើយបន្តដំណើរទៅរកគោលដៅទៀតអត់ចាំបាច់នៅឈឺចិត្តស្អិតទ្រូងសៅម៉ងទៅនឹងអាកលុកហ្នឹងទេបើអណៃបដោតនៅលើអាកលុកហ្នឹងណាអូនឯងនឹងមិនទៅដល់គោលដៅដែលអូនឯងចង់ទៅទេចាមែនទេនេះវារឿងបត់ពិសោធន៍ជីវិតយើងជាក់ស្ដែងប្រចាំថ្ងៃតាមែនទេអញ្ចឹងបងប្អូនកុំភ្លេចចែករំលែកព្រោះហេតុអីខ្ញុំលើករឿងនេះព្រោះជីវិតយើងមិនដែលថាយើងមិនជួបបញ្ហាសោះទេចាមែនទេប៉ុន្តែបញ្ហាខ្លះវាជារឿងធម្មជាតិនៅក្នុងជីវិតតាមែនទេចាលោកខ្ញុំឃើញលោកគ្រូឈុននីគាត់ទៅបរោះថ្មីនេះលោកគ្រូនឹមឈុននីគាត់ថាធម្មជាតិនៃចិត្តវារមែងតែងតែមានការប្រែប្រួលពេលខ្លះយើងដើរទៅយើងជួបមនុស្សដែលស្រឡាញ់ចូលចិត្តយើងទៅពេលខ្លះយើងមិនដែលជួបមិនដែលស្គាល់ប៉ុន្តែពេលយើងដើរទៅអ្នកនឹងដូចមិនសូវចូលចិត្តយើងទៅពាក្យមួយម៉ាត់ពីរម៉ាត់ឬក៏ភ្នែកថ្លែមកលើយើងទៅស្រាប់តែយើងនៅស្អិតនឹងងាកមើលកលុកហ្នឹងហ្មងឃើញទេអាហ្នឹងអត់គួររស់នៅក្នុងជីវិតបែបហ្នឹងឯងអូនឯងយល់ថាម៉េចល្អឥឡូវនិយាយម៉ាត់ហើយមកគ្រូនិយាយម្នាក់ឯងបាទហើយអរគុណបងប្អូនយើងដែលចូលមើលច្រើនផងអរគុណបងប្អូនជួយ comment ផងអញ្ជើញទស្សនាពីខេត្តណាដែរនេះគាត់មើលនេះរំលឹករឿងគាត់ឃើញគាត់ហ្មងអូលោកគ្រូជំនាញជំរាបសួរលោកគ្រូអាយុវែងហ្មងបាទអរគុណលោកគ្រូមែនតើចំណុចកន្លែងនេះការដែលសួរព្រោះមែនតើលោកគ្រូបើជាចំណាប់អារម្មណ៍ហ្មងខ្ញុំគិតថាស្រួលយល់មែនតើដែលធ្វើឲ្យសឹងថាយើងជិះម៉ូតូយើងឃើញកលុកយើងនឹកឃើញរឿងហ្នឹងថាដំណើរជីវិតលោកគ្រូភ្ជាប់ដំណើរជីវិតក្នុងការរស់នៅជាមួយនឹងការសកម្មភាពដែលយើងធ្វើរាល់ថ្ងៃវាធ្វើឲ្យយើងងាយយល់ហើយងាយក្នុងការជំរុះចេញនៅរឿងដែលយើងគិតថាឥឡូវតែងាកមើលកលុកហ្នឹងអត់បានផ្ដោតអាខាងមុខដែលត្រូវទៅហ្នឹងវាខាត់ពេលហើយបងប្អូនចូលរួម comment ក៏ច្រើនមែនតើអរគុណច្រើនដោយចំណុចនេះលោកគ្រូដោយសារតែមែនតើក្នុងអំឡុងពេលដូចលោកគ្រូលើកចឹងថាជីវិតយើងជួបមាននឹងបើកតាមផ្លូវអាចមានហុកមានអីចឹងណាហើយមែនតើស្ថានភាពយើងដូចលោកគ្រូធំដែរចាក៏ហុកហ្នឹងចាតែលោកគ្រូអាចនិយាយបានថាអរិយាប័ត្រវិជ្ជមានរបស់លោកគ្រូគឺជាកម្លាំងធម៌ពលសម្រាប់ក្រុមការងារដែរចំណុចនេះដែលខ្ញុំគិតថាប្រកាសជាមានអីមួយយ៉ាងនៅខាងក្នុងឬក៏ជាការគិតនៅខាងក្នុងដែលជួយឲ្យលោកគ្រូស្រឡះណាអាហ្នឹងក៏ជាប្រយោជន៍ខ្ញុំគិតថាអាចជាគ្រូកាត់ទៅអូនរឿងដែលស្រឡះជាងគេគឺរឿងដែលយើងធ្វើនៅសេចក្តីល្អទេចា៎យើងធ្វើនៅអំពើជាកុសលជាប្រចាំទៅអាហ្នឹងវាគឺជារឿងល្អហើយវានាំមកនៅសេចក្តីសុខហើយតើណាបាទរឿងគេយល់ខុសចំពោះយើងវាជាទស្សនៈរបស់បុគ្គលតើណាអញ្ចឹងកុំឲ្យតែយើងធ្វើខុសតើណាអាហ្នឹងបានផ្លូវចិត្តរបស់យើងហ្នឹងវារឹងមាំហើយយើងជាមនុស្សដែលសម្លឹងដែលយើងគិតរយៈពេលវែងយើងអាចដឹងថាក្នុងរយៈពេលខ្លីហ្នឹងយើងត្រូវធ្វើអីណែកន្លែងហ្នឹងខ្ញុំសួរត្រឡប់ទៅបងប្អូនវិញបងប្អូនខ្លះសួរមកលោកគ្រូថាលោកគ្រូរឿងខ្លះប៉ះពាល់កិត្តិយសប៉ះពាល់គេឈ្មោះលោកគ្រូណ៎គេវាយប្រហារអញ្ចឹងចា៎មិនគល់លោកគ្រូមិនបកស្រាយមិនគល់លោកគ្រូមិនឆ្លើយតបសំណួរគ្រូសួរបងប្អូនយើងទៅវិញអានេះយើងបើកវងកញ្ចក់យើងរៀនទាំងអស់គ្នាចា៎តើទី1បងប្អូនបានរៀនសូត្រអ្វីខ្លះពីលោកគ្រូក្នុងករណីហ្នឹងគ្រូលាតតាអាហ្នឹងជាមេរៀនតាហើយលោកគ្រូនិយាយពីសង្ងំរៀនអស់ហ្នឹងតើណាមានម៉ោងណាដែលគ្រូមានឱកាសបានអនុវត្តចិត្តធ្ងន់ជាងពេលវេលាហ្នឹងអូនឯងគិតមើលបាទថ្ងៃមុនទៅជែកជាមួយលោកគ្រូបណ្ដុងទៅជែកជាមួយនឹងលោកគ្រូឈុននីដែរបាទនិយាយពីរឿងការអប់រំចិត្តទេបាទអរគុណច្រើនបងនវត្តគាត់មកពីសហរដ្ឋអាមេរិកតិចទៀតទៅអាមេរិកសុំបាយមួយពេលបាទហើយស្ដាប់កំណាព្យបាទអញ្ចឹងកន្លែងហ្នឹងគឺមានន័យថាយើងត្រូវតែរឿងដែលសំខាន់ហ្នឹងគឺយើងមានស្មារតីម្ចាស់ការសតិលើខ្លួនឯងមានន័យថាយើងអនុវត្តនៅអ្វីដែលជារឿងត្រឹមត្រូវបាទអាហ្នឹងគឺជារឿងសំខាន់ណាស់ហើយពេលខ្លះដូចឃ្លីបមុនគ្រូនិយាយថាពេលខ្លះយើងធ្វើរឿងដែលត្រឹមត្រូវទោះបីជាយើងមិនបង្ហាញអ្នកដទៃឬក៏អ្នកដទៃគេមិនឃើញមិនមែនមានន័យថាយើងឈប់ធ្វើទេមែនទេ
Còn anh vô chẳng ọt bong bồn dương vô chẳng ấy bà à lấy ưu tiêu hò dương đọc mình chỉ đừng trầm tra gọt tra gẹn hay hỏi ngay nếu mình đọc mình từ đó phép kia đi nhầm đọc mình mình lại cái mơ gọt thế ngu tất cứ chỉ riêng để trầm tra gọt này dương này nàng khôi mơ cũ này dương ngu tất với chỉ riêng trầm tra mẹ này còn tay hôm nay mình đã từ bằng hai như cái mơ nè mẹ này à lấy chia phải sai bong bồn dương khang để ri vậy mẹ này hay xua tha ơi nhầm phơ tiết đấy kể mơm khơi phong câu lực cái sông to bong bồn à đi vậy lên trap tam bong bồn dương mà cho nuồn chẳng mến hướng dương phơ rương để trầm trâu hai còn tại nè đợt tây mình ban khơi nè đợt tây mình ban sờ xa nè đợt tây mình ban này giấy nứng về phơ ở dương chụp tê ọt tê anh nó sầm khăn đó nè bong bồn hay dương xong vậy thằng đám ta dương ọt ai từ ham chất nè đợt tây bà này chẳng cả lấy nè xong trắng bom phư rương tì môi bong bồn rương nè để do mua nhom do rụt thọt nhom từ bà ca group telegram đàm bay từ kiêng cô lôi cả bom phòn xa thiên nạ chôn đàm bay ở kia đã bạ vì này vô ai chia cầm rong khó cho bạp rồi coi chia cạn này cho bảo hay cái đô tần tịnh tịnh gì đôi mua trong kim sọc hên chẳng cái đặt kim hay chọi môi tới đã sọc hay chọi môi tới hên tới mơ tới đôi trong đúng không trong sông bạ để sai rương ở đây bằng bọn nó chấm nói được trong bằng phư tì mùi hè nắng này trong mình ai từ ham chất tôi chờ rất rồi bọn nè đợt tới đại luôn do mua trong từ pra do rút thọt trong từ pra không chết từ na tôi chờ rất nào mùi để hay nắng vì mình men cao lang tầm mà đón để bà men cao lang tầm mà đón để chẳng cứ tràn lược tràn xa chẳng bàn khơi vào màn ngày một ní tranh màu tiệt tới xong còn là nghĩ mấy còn đạ bằng hai chun bằng bồn để chẳng xong bằng bồn công cho làm nó là rương công cho làm rương thao tiếp rương kênh bằng lâm rương say ní men chia rương để xong tới thưa đi xong an và chẹt bằng bồn ta xong riêng ở lôi tràn này ở bên tràn này xong mình do chấm này đăng xong tới thưa rương thao tiếp đi nó bằng bồn là đang phải chẹt hay rương nơi rương rai chơi tràn tiệt bà hay chậm mơ bong bồn chừng liệt tờ đang mà đóng mà tầm bò xong xong chất bong bồn tầm môi đi cứ bồn dìa ca vi này chạy chia phải cứ bong bồn để Florian operation hay đắng à bồn dìa ca vi này chạy bà năng cứ chia chấm nói đã sầm khăn hay xong năng mình này dây bọ sai pi chấm nói lọ bọc luôn này nhỉ rương mà chẩn luôn bong bồn chậm mơ tầm một tí tiết nâng miên cái bọ sài chùm nuốt cho mày nó bằng bồn chùm riệp chun trắng nè nâng miên cái bọ sài chùm nuốt cho mày nhóm đáp mà tệ giờ bao bằng bồn môi chùm nuốt để con vậy thắng là cú phơi lọ là cú phơi rương trăm trứ là cú công này dây lọ bị khuôn ảnh cái này dương màu này dây lọ bị khuôn ảnh nom ta kể thà dương nó coi lơi trẻ lơi khuôn ảnh như thế có chi lơi cho đại dân lơi khuôn ảnh nhọ bà chẳng rương ní cứ chụp nó sầm khăn nè bà đáp lục ru tờ chẹt chất bà chúng ta tá sẽ điên là già đấy bà ở con bong là vót hay khơi slide slong ló nè nè mệt vậy bà ở con này chấm pua cá spa cung tí tiết nhầm tới rồi bà chăm pe trong tới bốc rồi bốc chân ho bốc ấy chăm trong hiệp ở con vậy lên nha bằng bồn dương hay nó rương tì muôi được trong bằng phư bằng bồn á bà khơi như rút thọt xong mua xong từ ban kể do từ bà cao group telegram đôi kể đã mua group nâng miền bộ rây pay hốt của miền CEO Master Club của miền phần đấy rút thọt xong mua xong bằng bồn nâng cứ rương đại ca lang đời xa bộ cô tôi chờ rạch chẳng xong này giấy ní tì mối đầm bấy bằng hai chun từ xa thiên nạ chôn bà xong kết nất sở vặt hiếp rương bằng bồn fan bảo nhầm đài bà hai tí pi rương được trong bằng phư bằng bồn cứ rương trong nơi tái phư ca nghe trong chia nẹ ọp rôm chia nẹ bần đọc bần đá đọt đài ọt miền chụp đề bà bằng bồn khá chát mọc trong bà rõm khai tha ngặt trong mà để dạ nâng bà hai chia trong chụp phư chia cru bần đọc bần đá lư kênh dây về rương cru che cru cho nâng bà hai chia cru bỏ bong chip nâng trong bản miền bỏ bong ngay bằng bồn trong nơi tái phư ca nghe trong
ជាអ្នកអប់រំជាអ្នកបណ្ដុះបណ្ដាលដដែលហើយកន្លងមកមានវគ្គបណ្ដុះបណ្ដាលផ្ទាល់ច្រើនណាស់បាទព្រោះមានអតិថិជនជាច្រើនដែលគេធ្លាប់យកសេវាកម្មខ្ញុំធ្លាប់ជួលខ្ញុំទៅបណ្ដុះបណ្ដាលបុគ្គលិកបណ្ដុះបណ្ដាលដល់គណៈគ្រប់គ្រងថ្នាក់ដឹកនាំរបស់ស្ថាប័នគេនៅតែដដែលទេបាទហើយបើវគ្គអនឡាញវិញខ្ញុំធានាជូនបងប្អូនថាអត់មានទ្រឹស្ដីនិយមទេវគ្គសិក្សាអនឡាញដែលខ្ញុំធ្វើក្រោយនេះដាក់ចូលក្នុង system របស់ខ្ញុំហើយដាក់ចូលក្នុង platform ខ្ញុំហើយគឺសុទ្ធតែជាបទពិសោធន៍ជាក់ស្ដែងបងប្អូនដឹងហើយថាខ្ញុំបង្រៀនដោះស្រាយបញ្ហាដោះស្រាយវិបត្តិច្រើនណាស់ឲ្យអ្នកដទៃបាទអញ្ចឹងគេសួរត្រឡប់មកវិញទៅចុះពេលដែលលោកគ្រូជួបបញ្ហាខ្លួនឯងលោកគ្រូដោះមិនរឿងនេះគឺសំខាន់ណាស់បងប្អូនបាទខ្ញុំជឿថាពេលដែលយើងជួបបញ្ហាវាធ្វើឲ្យយើងកាន់តែឆ្លាតជាងមុនចា៎យើងជួបបញ្ហាយើងកាន់តែរឹងមាំជាងមុនបាទនៅពេលដែលយើងឆ្លងកាត់ព្យុះភ្លៀងដោយពាក្យខ្មែរយើងថាពេលដែលជួបគ្រោះធំបាទតើយើងទប់យ៉ាងម៉េចបាទយើងប្រឈមយ៉ាងម៉េចបាទហើយយើងដោះស្រាយយ៉ាងម៉េចយើងងើបយ៉ាងម៉េចអាហ្នឹងគឺជារឿងសំខាន់បងប្អូនពីព្រោះគ្រោះនេះវាអាចប៉ះពាល់ដល់កិត្តិយសនិងកេរ្តិ៍ឈ្មោះហើយបងប្អូនដឹងហើយកេរ្តិ៍ឈ្មោះកិត្តិយសសំខាន់ណាស់ហើយចុះបើគេវាយប្រមាថកិត្តិយសកេរ្តិ៍ឈ្មោះយើងដល់0ហើយយើងលះបង់កិត្តិយសកេរ្តិ៍ឈ្មោះហ្នឹងសួរតែវាធ្ងន់ធ្ងរប៉ុណ្ណាមែនទេអញ្ចឹងយើងទប់ទល់មិនយើងប្រឈមមិនយើងដោះស្រាយយ៉ាងម៉េចហើយសម្ពាធដ៏ធំហ្នឹងហើយចុះបើវាជះទៅលើគ្រួសារវាជះទៅលើកូនវាជះទៅលើឪពុកម្ដាយតើត្រូវដោះស្រាយសម្ពាធផ្លូវចិត្តនឹងរបៀបម៉េចបងប្អូនឃើញទេណែដោយករណីដូចខ្ញុំហ្នឹងអ្នកខ្លះមកទៅជេរថាងលោកគ្រូរឿងប្រព័ន្ធណៃបើខ្ញុំវិញមិនស្រួលទប់មិនបានចងកងអត់បានដែរឃើញទេអញ្ចឹងបងយ៉ងពៅថ្ងៃមុនបងពៅគាត់ប៉ុស្តិ៍មួយគាត់ថាពាក្យសម្ដីរបស់មនុស្សអាចសម្លាប់បានមានថាពាក្យសម្ដីរបស់អ្នកអាចសម្លាប់គេបានបាទតែខ្ញុំយល់ថាពីខ្ញុំវិញពាក្យសម្ដីរបស់យើងដែលផ្ដល់នៅក្តីសង្ឃឹមផ្ដល់នៅការបង្ហាញផ្លូវផ្ដល់នៅកម្លាំងចិត្តក៏អាចជួយមនុស្សវិញបានដែរឃើញទេអញ្ចឹងអានេះគឺជាចំណុចទី2ដែលខ្ញុំចង់បញ្ជាក់ជំហររបស់ខ្ញុំទៅកាន់បងប្អូនយើងមួយចំនួនថាការងារបណ្ដុះបណ្ដាលការងារអប់រំរបស់ខ្ញុំគឺនៅដដែលបាទហើយខ្ញុំជឿថាបទពិសោធន៍ដែលខ្ញុំបានឆ្លងកាត់នេះបានคล้ายទៅជាករណីសិក្សាបាទករណីសិក្សាតាក់ទងទៅនឹងរឿងសម្ពាធផ្លូវចិត្តតាក់ទងទៅនឹងរឿងសុភមង្គលគ្រួសារពាក់ព័ន្ធទៅនឹងរឿងក្រុមហ៊ុនបាទមុខរបរបាទពាក់ព័ន្ធទៅនឹងការដឹកនាំរបស់យើងជាដើមក្នុងនាមយើងជាអ្នកដឹកនាំអញ្ចឹងអានេះគឺជាចំណុចដែលខ្ញុំចង់ជម្រាបទៅកាន់បងប្អូនយើងដើម្បីឲ្យបងប្អូនយើងកុំប្រឡែងដៃក្នុងការអភិវឌ្ឍខ្លួនឯងអាហ្នឹងគឺជាសារមួយដ៏សំខាន់ដែលខ្ញុំចង់ជម្រាបទៅកាន់បងប្អូនយើងទាំងអស់គ្នាដែរអញ្ចឹងខ្ញុំគិតថាទាញចូលទៅបំភ្លឺឲ្យហើយជូនតនបងប្អូនយើងនៅទស្សនាច្រើនហើយលីយ៉ាឲ្យមានសំណួរសួរតឡាអរគុណច្រើនបាទគាត់ថាលោកគ្រូពិសាទឹកផងលោកគ្រូមុននិយាយលោកគ្រូពិសារួចហើយអរគុណច្រើនចំពោះការយកចិត្តទុកដាក់ហើយសង្ឃឹមថាថ្ងៃក្រោយចាំគ្រូប្រកាស live អញ្ចឹងមុននឹង live អាចតែតកគ្រូឆ្មាអីមកកំប៉ុង$2បានអរគុណលីយ៉ាមានអីអូនអរគុណលោកគ្រូដោយសារតែមែនតើ case study មួយចំនួនរបស់លោកគ្រូរឿងវារៀងវែងដែរចាហើយមករយៈពេលក្រោយនេះឃើញលោកគ្រូក៏រវល់ច្រើនហើយរឿងដែរអាចនិយាយបានថាក្នុងមួយគណៈពេលហ្នឹងសម្ពាធខ្លាំងមែនតើចាមកនិយាយពីសម្ពាធហើយជាពិសេសរឿងដែលខ្ញុំអាចនិយាយបានថាលោកគ្រូអាចជាគំរូមួយទៀតហ្នឹងគឺមិនថាលោកគ្រូដែលអាចវិជ្ជមានខ្លួនឯងទេតែឲ្យក្រុមការងារទាំងអស់ឬកូនសិស្សផ្សេងៗដែលគាត់គេហៅថាចង់ចូលរួមជួយជាមតិយោបល់អីហ្នឹងគឺលោកគ្រូឲ្យស្ងាត់មិនឲ្យតបតហើយក៏ទុកឱកាសហ្នឹងឲ្យគេធ្វើការតអញ្ចឹងណាលោកគ្រូចំណុចកន្លែងនេះខ្ញុំគិតថាជារឿងមួយដែល
đầm lấy này cả ọt một là hốt đó là nóยังanh vậy ban tha chật mặt nam mấy mình tên chật ban mặt nam mấy này cả su tròn ọt một ban này sòng piệt mới nó có về pa po khang đài tiền một đợt bo tiền càng nghi hay hướng này sầm khăn môi tiệt nắng là khổ to đây mà đong phù cái chmo mà phơi chấm chả đài đây co sang màu cả chưa chẹo có lỏng máu hay không mà một brick neck bây giờ có thật là mình tên thầm sâu nên đó trong độ sâu tên đấy mình thật là ca tụng giật mà giật núa nó thật là tay có với nó không chống môi gì fan bao là khổ nè để ban hiền môi là khổ chả để quạt squad là khổ nó có quạt chỉ nè dọ ca nó lực từ chất là khổ anh phù có cùng rõ mấy nó ca đại lực từ chất là khổ á phù lực khổ tay thì lực từ chất kê lực từ chất con sờ mà phải cố chỗ đó nắng mình nè mà chơi lực từ chất chả vậy cú thom vậy lên ta cú thom vậy lên tha pe con sờ bạ thực chất mà đó cú ở lực thực chất hay pe đại là cú khôi chất với bạn vì nào mà luông nè bà đấy trừ rương lọt lỏ bà miền nè lực thực chất cú chờ nè nó không nên miền chờ hay cú đọ liền tịch mấy nhá an xa bong là vọt bà bong là vọt có tha có đã screen thông mỏng này mà đấy chứ còn có bong mơ mà cruise xa mỏng chẳng chỉ là cái này xong có rung chụp xu không cruise xa bong tầng o nơi hà rọt mà đấy hay nơi rọt ná chấm đã location này address ở trong ban squad phong hay còn ha bật là cú du page còn smart thay là cú nó lên vừa tập lọp mà bằng riêng với nhảy bà chùm riêng bong là what có đôi chữ bong ôn dương tao cứ ngặt mà để dạng năng giấy tao ở đây ban tần đi giấy là riêng ở ban tần mà sao ban chụp là miền tai phơi ca lư môn bay đòn bà hướng trong phơi ấy mạch bạch chẹ đây ban đại phơi ca lư môn bay đòn hay cái xua ta hot hot menมัน hot tê ban tay chỉ nè đực nóm ca từ tua kho trời năng về thông trường hot nèแต่năng muối giờ tôi chạy bong bồn trường phòng nè chẳng là nắng cứ chùm riêng bong bồn trường chẳng thấy xăm chưa tha lật tập hot lá nâng để dây lư trường bịa trong năng tự tiện lật tập hot lá viên năng bằng hai ca bất trường bịa bọc trong tự tiện chẳng cứ trong chùm riêng bong thà trong là vô trường môn bay đòn mà bây đại là bong bồn ọt khơi trong lai ọt khơi trong mấy nước phần đá men tờ nê đấy cứ là vô hay muối không trong nom ca nghe là vô lắm á cứ thọt video pi cả ở đây sắc xá đại cu riêng sầu nè bong là what cứ mê riêng online đại chlo bánh trắng pi cua để bán cả láng pi rồi biết được trong slide top rồi biết được trong đọc slide rồi biết được trong thử bật chôm đầm đọc slide dạng mấy sao là bạ về dạng mấy trong thọt mê riêng năng ruồi vậy nè đôi dương từ riêng nơi Harvard nơi giáo đàm rích cái riêng pi case study cái riêng pi cả ở đây sắc xa để ban cả láng năng cái trong krong phơi chỉ mê riêng nè trong ban trong krong phơi chỉ mê riêng phơi chỉ video ruồi hơi lấy ní đã trôi từ trong mobile app rồi bóc trong ruồi hơi đã trôi từ trong platform ruồi hơi chẳng cứ bong bồn surprise mà này bà bong bồn ai ngờ thế là khổ bong bồn ngờ mày cho nó khổ cất mơ anh ấy bơ không tầm rong muối á bên này tha nhưng dừng ngó mẹ thưa ấy rồi này sầm nô để bong bồn xua rồi còn mà nè ngon mới chùm nôn nắng cứ trong krong từng chà hay krong càng nghe dân adman slide top ấy chán bàn tay dân screenshot chả chà cái lại ní con nôn cái lại ní trong chùm riêng bong bồn dân tha việc miền ấy lọ chiêng rương chẹt sài để bán cả láng u ho tha lấy đôi kê vay bà ha kê một trăm chẳng này đôi rương cru bao cru ấy chẳng này xua tha pa nhà ha đó nghe vì chia sầm piết mấy tên phụ pôn cồn sống và này khơi nhé u ho tha cồn sống có ọt miền ở một bẹ pon là hướng ca nghĩa thế xẹp tập pe con từ xả lá cái xua tha cho lư bài bao kế nó mấy ra cười nhé chẳng xua tha sầm piết play chất nè bà trong mình che đo sai trong mình che tục tul trong mình che sao là bạn đấy bong bóng sầm mày mở ta côn trong nâng cao vì bạt play chất là việc mày đó là rương đài dương bạc lá nó bà lạp học cái này thế đấy bong bóng từ xa cái số ấy lưu vào đây ấy bao kia nó mấy đa bong bóng khởi nhé
បុគ្គលិកធ្វើការជាមួយខ្ញុំគេថាចុះឯងធ្វើការឯងលឺគ្រូឯងបោកគេហ្នឹងមិនទៅឃើញទេបងប្អូនអានេះគឺជាមេរៀនជាក់ស្ដែងហ្មងបងប្អូនឃើញទេនេះទេអើយចា បាទហើយសួរថាអាហ្នឹងតើយើងត្រូវឆ្លើយតបរបៀបម៉េចសម្ពាធផ្លូវចិត្តមានរឿងអីកើតឡើងចំពោះគ្រួសារគេវាយប្រហារអញ្ចឹងតើមុខរបរយើងយ៉ាងម៉េចឃើញទេស្ថាប័នដែលយើងធ្វើការជាមួយដែលពាក់ព័ន្ធហ្នឹងយ៉ាងម៉េចទាំងអស់នេះណាបងប្អូនជាករណីសិក្សាមួយដែលនៅក្នុងជីវិតខ្ញុំមិនដែលកើតមានពីមុនមកទេហើយបងប្អូនឃើញទេអញ្ចឹងទាំងអស់នេះបើមិនបានចងក្រងជាមេរៀនវាជារឿងដែលគួរឲ្យស្ដាយមែនទេបងប្អូនហើយកើតឡើងចំពោះអ្នកណាមិនដឹងទេកើតឡើងចំពោះខ្ញុំគឺប៉ះចំអ្នករៀនដែរអញ្ចឹងទីមួយខ្ញុំយកឱកាសហ្នឹងខ្ញុំរៀនមើលបរិយាកាសដែលនៅជុំវិញខ្លួនខ្ញុំហ្នឹងទាំងការងាររបៀបម៉េចទាំង social media របៀបម៉េចទាំងបងប្អូនយើងរបៀបម៉េចអញ្ចឹងទាំងអស់នេះអត់មានចេតនារឿងទៅគិតអវិជ្ជមានទេមើលអ្វីដែលជារឿងវិជ្ជមានដែលយើងអាចរៀនបានយកវាធ្វើជាបទពិសោធន៍ជាក់ស្ដែងហើយចងក្រងជាមេរៀនមួយដ៏ល្អថតជាមេរៀនមួយបានដាក់ចូលក្នុង mobile app ដាក់ចូលក្នុង system សម្រាប់ចែករំលែកឲ្យបងប្អូនយើងគាត់សិក្សារៀនសូត្រទៅសម្រាប់អ្នកដែលគាត់ចង់សិក្សារៀនសូត្រអញ្ចឹងទាំងអស់នេះខ្ញុំគិតថាមិនយូរមិនឆាប់ទេក្រុមការងាររបស់ខ្ញុំគឺនឹងផ្សព្វផ្សាយទៅកាន់បងប្អូនយើងជាច្រើនដើម្បីឲ្យបានចូលទៅមើលថាពេលដែលខ្ញុំជួបរឿងហ្នឹងជួបព្យុះហ្នឹងជួបសម្ពាធហ្នឹងឬក៏ថាជួបគ្រោះហ្នឹងតើខ្ញុំទប់ទល់របៀបម៉េចខ្ញុំធ្វើអីខ្លះខ្ញុំដោះស្រាយរបៀបម៉េចវិធីសាស្ត្រខ្ញុំរបៀបម៉េចបងប្អូនចូលទៅស្ដាប់ចូលទៅមើលអាករណីជាក់ស្ដែងហ្នឹងគឺជារឿងដែលជាក់ស្ដែងនិយមហ្មងហើយខ្ញុំធានាវីដេអូពីមុនអត់ដែលមានទេបាទហេតុអីព្រោះរឿងហ្នឹងវាតែកើតឡើងមួយឆ្នាំចុងក្រោយ2ឆ្នាំចុងក្រោយហ្នឹងបាទយើងចងក្រងជាបទពិសោធន៍បាទអញ្ចឹងអានេះគឺជាអ្វីដែលខ្ញុំអាចចែករំលែកទៅកាន់បងប្អូនហើយរក្សាជំហររបស់ខ្ញុំគឺខ្ញុំនៅតែមកយកអ្វីដែលខ្ញុំបានរៀនសូត្រយកមកចែករំលែកជាការលើកទឹកចិត្តជូនបងប្អូនយើងមួយចំនួននៅក្នុង page នេះហើយខ្ញុំនៅតែជាគ្រូបណ្ដុះបណ្ដាលអញ្ចឹងបងប្អូនយើងណាដែលចង់មករៀនផ្ទាល់ជាមួយខ្ញុំនៅក្នុងថ្នាក់អាចអញ្ជើញមករៀនបានឬក៏បងប្អូននៅឆ្ងាយអាចរៀនតាមអនឡាញក៏បានដែរអាហ្នឹងសម្រាប់តែអ្នកចាប់អារម្មណ៍ទេបងប្អូនយើងដទៃទៀតដែលគាត់ថាលោកគ្រូខ្ញុំអត់មានពេលឬក៏ខ្ញុំអត់ត្រូវការទេអាហ្នឹងគឺជារឿងធម្មតាបាទអត់មានការបង្ខិតបង្ខំបាទតែបងប្អូនចង់ដឹងថារឿងដែលកើតឡើងចំពោះខ្ញុំហើយខ្ញុំមិនមកបកស្រាយខ្ញុំមិនមកឆ្លើយឆ្លងនៅលើបណ្ដាញសង្គមហ្នឹងតើខ្ញុំធ្វើរបៀបម៉េចបាទអាហ្នឹងគឺយើងមានកម្មវិធីអនឡាញដើម្បីចែករំលែកជាបទពិសោធន៍បាទអញ្ចឹង1ម៉ោងលឿនជំរាបចាស់លោកគ្រូជំរាបជូនលោកគ្រូដែរមករយៈក្រោយហ្នឹងអីដែលយើងបានធ្វើហើយហ្នឹងដូចវីដេអូរបស់លោកគ្រូដែលមានកិច្ចសម្ភាសពិសេសរវាងលោកគ្រូមួយបងដែលគាត់ចម្រាញ់យកពំការសំណួរដែលល្អហ្នឹងមែនតើយើងក៏បានផ្សព្វផ្សាយខ្លះដែរលោកគ្រូទៅកូនសិស្សរបស់លោកគ្រូដែលគាត់ចង់ដឹងចង់អាប់ដេតតន់នៅអ្វីដែលលោកគ្រូកំពុងមានអញ្ចឹងណាអញ្ចឹងឥឡូវនេះបងប្អូនដែលជា fan របស់លោកគ្រូហើយចង់ដឹងបន្ថែមដោយសារតែឥឡូវហ្នឹងក្រុមការងារយើងក៏មានដាក់ link ចាឲ្យបងប្អូនទាំងអស់គ្នាមានជម្រើស2បើសិនបងប្អូនចង់ទៅក្នុង mobile app យើងមាន link mobile app តែមួយទៀតបងប្អូនអាចតាម Telegram បើសិនចង់រៀនតាម Telegram ហើយវីដេអូសរុបទាំងអស់89 clip វីដេអូចាដែលជាសំណួរចម្លើយជាច្រើនចានៅក្នុងនោះបងប្អូនអាចទទួលបាននៅសារដែលគេហៅថាយកលោកគ្រូប្រហែលសារមួយចំនួនហ្នឹងគឺនៅក្នុងហ្នឹងมันស្ដាប់ទៅចាអត់មាននៅ social media ទេចាសារខ្លះអត់មានយើងអត់អាចគេហៅថាភាសាខ្លះយើងខ្លាំងដែរហើយចំបងប្អូនពាក្យថាចំវាយើងចាវាអត់ប្រឆិតប្រឈៀងចាអញ្ចឹងសំណួរចម្លើយទាំងអ្នកសួរគាត់បកែសួរចាហើយជំរាបថាសិតតែ expert អ្នកបកែចិច្ចកកាយខាងក្នុងមិនថារបៀបគ្រប់គ្រងចិត្តរបស់លោកគ្រូ
អ្នកក្រុមគេសំបីតែក្រុមការងារអ្នកកាត់បងប្អូនអរគ្នាដោយសារនាងខ្ញុំធ្វើការងារជាមួយលោកគ្រូមិនមែនតែ MC ចឹងទេយើងក៏ជាអ្នកបច្ចេកទេសនៅពីក្រោយដែលផលិតនៅមេរៀនអប់រំកន្លងមកនឹងឯងចាសំណួរចម្លើយគឺពិតជាដេញដោលខ្លាំងមែនតើចា89 clip ស្ដាប់ហើយគឺសឹងថាចាអ្នកកាត់ពេលខ្លះហើបម្ដងដែរចាឆ្ងាញ់មែនតើជាបទពិសោធន៍ជីវិតដែលមិនអាចគិតថ្លៃបានហើយសារទាំងអស់ខ្ញុំតានាងបងប្អូនលើ social media ដែលលឺចាអត់ដែលលឺទេដូចបងប្អូនស្ដាប់ក្នុងការ live ហ្នឹងវេអញ្ចឹងបងប្អូនអរគ្នាតែស្ដាប់ក្នុងវីដេអូនោះផ្សេងគ្នាចាផ្សេងដោយសារតែអត្តខ្លាំងមែនតើឆ្លើយសួរហើយជីកដែលខ្ញុំគិតថាបើបងប្អូនដែលចង់ប្រកែក្នុងការគិតចង់ដឹងពីវិធីក្នុងការងើបចេញពីបញ្ហាណាទៅស្ដាប់របៀបនៅក្នុងការដោះស្រាយរបស់លោកគ្រូមានចំណុចដែលគួរឲ្យរៀនសូត្រនឹងហើយ very គេហៅថាជាក់លាក់ហើយយើងដឹងថាយកអនុវត្តក្នុងជីវិតមិនបានចាហើយយើងរៀនស្ដាប់ទុកការពារខ្លួនផងជាពិសេសអាចជាប្រយោជន៍មួយក្នុងការដែលបងប្អូនទាំងអស់គ្នាអាចទទួលបានប្រភពព័ត៌មានបានច្រើនចាហើយនេះគឺជារឿងដែលយើងបានធ្វើក្នុងរយៈពេលចុងក្រោយនៃការប្រមូលផ្ដុំនៅសំណួរដ៏គេហៅរសើបមួយចំនួនជាពិសេសគឺសំណួរដែលផ្ដល់ជូននៅភាពគេហៅថាបង្ហាញផ្លូវដែលអាចឲ្យបងប្អូនទាំងអស់គ្នាទទួលបានធម៌ពលចិត្តខ្ញុំនិយាយបានថាដោយសារលោកគ្រូអ្នកចូលចិត្តរៀនអញ្ចឹងថាករណីអីទេគឺចម្រាញ់ចេញជាមេរៀនបានទាំងអស់ហើយរឿងដែលល្អមួយទៀតអត់មានតែប៉ះពាល់អ្នកណាគេទេចាគឺនៅតែរក្សាបានចំណុចដែលគួរឲ្យរៀនសូត្របានហើយបងប្អូនទាំងអស់គ្នានឹងបានដឹងដោយខ្លួនឯងហើយនៅក្នុងនោះបងប្អូន privacy បងប្អូនអ្នកគ្នាចូលរៀន register ឲ្យដោយខ្លួនឯងអត់មានក្រុមការងារអីដែលត្រូវឆ្លើយឆ្លងច្រើនទេព្រោះ automation ទាំងអស់ចាអញ្ចឹងមានន័យថាបងប្អូនចូលទៅបងប្អូន review content មួយចំនួនទៅបងប្អូនចង់ស្ដាប់បន្ថែមបងប្អូនគេហៅថា register ដោយខ្លួនឯងដោយមិនចាំបាច់ត្រូវការក្រុមការងារជួយច្រើនទេគ្រាន់តែត្រូវ download app KSX app មិនទាំង Android ទាំង iOS available ឥឡូវហ្នឹងគឺយើងបាន release ហើយដាក់ចេញទៅហើយចាបងប្អូនចង់មើលពេលណាបានពេលហ្នឹងគ្រាន់តែជំរាបជូនថាសុពលភាព system អ្នក set ចាហើយបងប្អូនដែលចង់រៀនតាម Telegram ក៏អាចចុះឈ្មោះតាម Telegram ដោយអត់មានត្រូវទៅចេកមួយក្រុមការងារអីទេបងប្អូនចង់រៀនពេលណាចុះឈ្មោះពេលហ្នឹងហ្មងអញ្ចឹងអានេះគឺជាអ្វីដែលយើងបានរៀនសូត្រពីដំណើរគេហៅថាទាំងបច្ចេកវិទ្យាក៏យើងរៀនរបៀបក្នុងការរៀបចំ training ដែលផ្ដល់ឲ្យបងប្អូនទាំងអស់គ្នានៅ way របៀបក្នុងការគិតច្បាស់លាស់ជាពិសេសគឺគេហៅថាទៅចំណុចដែលគួរដែលរៀនសូត្របានខ្លីខ្លឹមឲ្យចំគោលដៅតែម្ដង89មេរៀនវីដេអូមិនមេរៀនជាវីដេអូសំណួរចម្លើយដែលបែងចែកចេញជា4 category 5 category ចាអញ្ចឹងបងប្អូនអាចទៅទស្សនាបន្ថែមហើយយើងដែលថាយើងមិនលើកអីច្រើនទេសម្រាប់ fan ដែលចង់ដឹងទេព្រោះរឿងខ្លះមិនអាចនិយាយក្នុងរយៈពេល1ម៉ោងអស់ឬក៏ត្រូវយកមកជាសាធារណៈពេកទេព្រោះតាក់តិចខ្លះរបៀបរបបខ្លះអាចជាកន្លឹះមួយចំនួនហើយផ្សារខ្លះរៀងមុតពេកមុតក្នុងន័យមួយថាស្ដាប់ទៅវាចាក់ដល់បងប្អូនគ្នាបងប្អូននឹងមិនបានលើ message នឹងនៅលើ social media ជាសាធារណៈទេចានេះជំរាបជូនដោយត្រង់តែម្ដងគឺក្រុមការងារអញនិយាយមិនថាជាតិចាបងប្អូនដែលធ្លាប់រៀនហើយពេញចិត្តណាអាចនិយាយថាបងប្អូនអាចនឹងទទួលបានចំណេះអារម្មណ៍ប្លែកមួយទៀតព្រោះ case study នេះចេញពីអារម្មណ៍ពិតបទពិសោធន៍ពិតរបស់លោកគ្រូផ្ទាល់ចាអរគុណអញ្ចឹងត្រឡប់មកវិញអរគុណក្រុមការងារបានដាក់ link ចូលទៅក្នុង comment ឲ្យបងដែលចាប់អារម្មណ៍អាច review ខ្លះទៅព្រោះមិនចូលភ្លាមបងប្អូនត្រូវបង់ហ្មងឯងបងប្អូនអាចមើលពី content បានដែរដោយសារតែយើងក្នុង system របស់យើងនេះក៏យើងមានក្រុមការងារ back end ដែលគេ support ធ្វើការងារទាំងអស់នឹងដែរចាមាន developer មួយក្រុមទៀតដែលគេធ្វើរឿងអស់ហ្នឹងហើយក្រុមបច្ចេកទេសយើងរៀបចំអីហ្នឹងគឺច្រើនដែរចាអញ្ចឹងបងប្អូនអាចថាលបងចាហើយយើងនឹងផ្សព្វផ្សាយបន្តទៀតព្រោះឥឡូវហ្នឹងទៅតែ release ហើយទៅតែរៀបចំហើយទៅផ្សាយជូនបងប្អូនដល់គ្នាចាអញ្ចឹងអូខេអរគុណលោកគ្រូចាគ្រូគិតថាយើងអស់ម៉ោងហើយគ្រូដឹងថាមានបងប្អូនយើងកំពុងតែទស្សនានៅច្រើនដោយសារប្រហែលជាយើងបានបែកគ្នាមួយរយៈហើយជម្រាបបងប្អូនថាដោយសារបន្ទាប់នេះខ្ញុំត្រូវមានការប្រជុំមួយទៀតហើយនឹងមានភ្ញៀវលោកគ្រូម្នាក់ដែលគាត់មកពីប្រទេសចិនបាទគាត់ខ្ញុំចំពោះខ្ញុំគឺខ្ញុំបានរៀនសូត្រពីគាត់ហើយគិតថាគាត់ក៏ជាអ្នកប្រាជ្ញម្នាក់ដែលគាត់មកពីប្រទេសចិនអញ្ចឹងខ្ញុំសង្ងំរៀនសូត្រពីគាត់
បានមករយៈពេលដែរអញ្ចឹងខ្ញុំត្រូវទទួលគាត់បន្តពីនេះអញ្ចឹងសូមអភ័យទោសមែនតើទោះបីជាបងប្អូនយើងកំពុងតែទស្សនានៅច្រើនហើយមាន comment អីបងប្អូនអាច comment ទៅខ្ញុំអាចមើល comment បងប្អូនអាន comment បងប្អូនជាពេលក្រោយបន្តទៀតហើយបញ្ជាក់ជូនថាខ្ញុំនឹងមានកម្មវិធី live បែបនេះច្រើនតទៅទៀតហើយក្នុងចេតនាគឺផ្ដល់កម្លាំងចិត្តដល់បងប្អូនយើងទាំងអស់គ្នាផ្ដល់នៅក្តីសង្ឃឹមដល់បងប្អូនយើងទាំងអស់គ្នាសារដែលជំរុញឲ្យមានក្តីសង្ឃឹមហើយយើងផ្ដោតទៅលើដំណោះស្រាយឲ្យបានច្រើនទោះបីជាស្ថានភាពបងប្អូនយើងខ្លះរួចផុតពីបញ្ហាលំបាកធំឬក៏បងប្អូនយើងខ្លះកំពុងតែចូលទៅក្នុងស្ថានភាពលំបាកក៏ប៉ុន្តែយើងគួរតែផ្ដោតទៅលើដំណោះស្រាយនៃបញ្ហាឲ្យច្រើនជាងយើងផ្ដោតទៅលើតែបញ្ហាអញ្ចឹងអានេះគឺជាចំណុចមួយសំខាន់អញ្ចឹងគឺផ្នត់គំនិតរីកចម្រើនផ្នត់គំនិតដែលនាំឲ្យយើងទទួលបាននៅភាពជោគជ័យទាំងជីវិតការងារក្តីទាំងជីវិតសិក្សាក្តីឬក៏នៅក្នុងក្រុមគ្រួសារក្តីហ្នឹងគឺជារឿងដែលសំខាន់ហើយខ្ញុំជឿថាពេលខ្លះយើងនៅជាប់កលឹះតែបន្តិចទេអញ្ចឹងយើងជជែកពិភាក្សាគ្នាបាននៅកលឹះខ្លះខ្ញុំមិនទៅចេះអីទាំងអស់ទេ